ជម្រាបសួរបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះជួបជាមួយនឹងខ្ញុំទៀតហើយចា៎ថ្ងៃនេះនឹងខ្ញុំមានមុខម្ហូបមួយមុខគឺឆាប្រៃសាច់គោចា៎ឆាប្រៃសាច់គោនោះគឺមានសាច់គោចំនួន3ខាំមានរុចេងអំបិលស្ករដើមខ្ទឹមស្លឹកគ្រៃម្រះព្រៅស្លឹកក្រូចរំដេងរមៀតខ្ទឹមសនិងម្ទេសចាអញ្ចឹងងាកមកមើលវិធីធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាចាដើមគឺយើងហាន់គ្រឿងគឺកូនស្លឹកគ្រៃមុនចាអញ្ចឹងយើងហាន់រំដេងចានេះគឺរមៀតចាអញ្ចឹងរមៀតគឺយើងហាន់កង់កង់អញ្ចឹងដែរស្ដើងស្ដើងនេះគឺស្លឹកក្រូចគឺយើងហាន់កង់កង់អញ្ចឹងដែរបន្ទាប់គឺយើងហាន់សាច់ចានេះគឺសាច់គោយើងសាច់គោគឺយើងហាន់ឲ្យវាបន្ទះស្ដើងស្ដើងអញ្ចឹងមកបងប្អូនកុំទូចពេកកុំធំពេកនេះគឺសាច់គោយើងបានហាន់ហើយហើយបងប្អូនចាអញ្ចឹងទៅមើលវិធីធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាចាអស់គឺយើងចាក់ខ្ទឹមសចូលទៅចាហើយយើងកូរវាឲ្យឡើងឈ្ងុយមកគឺយើងកូរគ្រឿងដែលយើងបានហាន់រួចហ្នឹងគឺយើងលីងវាឲ្យឈ្ងុយដែរយើងឆ្អិនហើយចានេះខ្ញុំភ្លក់មើលបន្តិចចាសម្រាប់ម្ហូបនេះដែរគឺមានខ្ញុំគឺល្មមឆ្ងាញ់ហើយចាតែសម្រាប់បងប្អូនចង់បានរសជាតិប្រៃឬក៏ផ្អែមយ៉ាងណាគឺថែមចូលតាមតម្រូវចិត្តរបស់បងប្អូនទៅណាចាបន្ទាប់មកគឺយើងបងម្រះត្រូវស្លឹកខ្ទឹមនេះដែរយើងបងជាមួយនៅលើផ្ទះក៏បានយើងដាក់ពីលើជើងចំអិនរួចនេះក៏បានចាឆាប្រៃសាច់គោគឺរួចរាល់ហើយចាបងប្អូនចាបងប្អូនពេញចិត្តសូមជួយចុច Subscribe Like
និង Share ដើម្បីបាននៅវីដេអូថ្មីៗបន្តទៀតចាសូមអរគុណ